ជំរាបសួរក៏ដូចជាសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរយើងមានប្លុកមួយដើម្បីចែកជូនបងប្អូនទាំងអស់គ្នាទស្សនាដែលប្លុកនឹងដែរពាក់ព័ន្ធនឹងការធ្វើស៊ុបញ៉ាំអីចឹងអ្នកទាំងអស់គ្នានៅវាខ្សែបែប relax សบายចឹងដែរជីដំបងយើងមានអីច្រើននេះយើងដាក់ជាក្រាន់ក្រាស់មកយើងដាំទឹកពុកយើងដាក់គ្រឿងខើទឹកស៊ុបយើងឲ្យមានរសជាតិឆ្ងាញ់អញ្ចឹងណាទាំងអស់គ្នាហើយនេះដែរគឺជាបន្លែដើម្បីយើងធៀមដាក់ចូលស៊ុបមានស្ពៃស្ពីបកោស្ពីទឿទឹកបញ្ជុលហើយនឹងមានប្រហិតមានពងទាកូនមីអីជាដើមណាទាំងអស់គ្នាឥឡូវយើងដល់វគ្គការយើងដាក់បន្លែចូលដើម្បីឲ្យមានរសជាតិឆ្ងាញ់អញ្ចឹងណាអ្នកទាំងអស់គ្នានេះយើងចាប់ផ្ដើមដាក់ឲ្យមានអីខ្លះយើងដាក់មកតាមចំណង់ចំណូលចិត្តដែលយើងចង់ញ៉ាំដាក់ហើយអញ្ចឹងយើងចាំមើលវាតម្រង់វាពុះបានញ៉ាំណាអ្នកទាំងអស់គ្នានេះយើងហៀបបន្លែដាក់ចូលហើយឥឡូវយើងចាក់ពងទាកូនចូលមកហើយយើងចាក់បន្ថែមទៀតមកយើងមានទាំងអស់ចំនួន3គ្រាប់អ្នកទាំងអស់គ្នានេះមើលតាមនឹងទៅណាឥឡូវដល់វគ្គវាពុះខ្លះហើយណាបងប្អូនអូយតំណងខ្លាំងមែនតើអូយឡងឈ្ងុយហ្មងនឹកឃើញចង់ទៅញ៉ាំទៀតនេះឥឡូវយើងដាក់ផាត់ថែមហើយដាក់ដល់គោឆៅមកណាបងប្អូនឥឡូវយើងដាក់តាំងខូនរួចអស់ហើយដាក់មេហើយឥឡូវនេះដល់វគ្គពុះអូយជាតិសាហាវបាយជំរាបលា